ទស្សនិកជនជាទីគោរពការភ្ញាក់ផ្អើលមួយបានកើតមានឡើងដោយថ្នាក់ដឹកនាំគម្ពីគម្ពីនៅក្នុងសាព័ត៌មាន Apple Delhi ចំនួន5នាក់ត្រូវបានកងកម្លាំងប៉ូលីសហុងកុងចាប់ខ្លួននៅព្រឹកថ្ងៃប្រហ័តិទី17ខែមិថុនាឆ្នាំ2021ពីបទសង្ស័យគប់កិតជាមួយកម្លាំងបរទេសដែលអាចបង្កគ្រោះថ្នាក់ដល់សន្តិសុខជាតិប៉ូលីសហុងកុងបានចាប់ខ្លួននាយកសាព័ត៌មាន Apple Delhi ចំនួន5នាក់ នៅក្នុងនោះរួមទាំងនីតិបុគ្គលផងដែរនៅព្រឹកថ្ងៃប្រហ័សទី17ខែមិថុនាឆ្នាំ2021នេះបើតាមការជិះផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន ASP កងកម្លាំងពូលិសនៃនីតិកថាសន្តិសុខជាតិហុងកុងបានគប់បញ្ជានៅក្នុងសេចក្តីថ្លែងការណ៍មួយថានីយុត្តិក្រុមសាព័ត៌មាន APO Delhi ចំនួន5អ្នកត្រូវបានចាប់ខ្លួនពីបတ်សង្ស័យថាបានគប់កិតគ umn ិតគ្នាជាមួយនឹងកម្លាំងបរទេសដែលអាចបង្កគ្រោះថ្នាក់ដល់សន្តិសុខជាតិ អ្នកទាំង5នាក់ដែលត្រូវបានចាប់ខ្លួននោះក្នុងនោះរួមមានបុរសចំនួន4នាក់និងស្ត្រីម្នាក់ដោយពួកគេមានអាយុចន្លោះចាប់ពី47ដល់63ឆ្នាំ។ គួរបញ្ជាក់ផងដែរថាបើតាមក្រមអ្នកសារព័ត៌មាន AP Delhi នាយយុទ្ធរបស់ខ្លួនចំនួន5អ្នករួមមាននីតិជននីតិយុត្តលោករីយ៉ាន់ឡូនីយុត្តប្រតិបត្តិលោកឈឹងកឹមហឹងនីយុត្តប្រតិបត្តិការលោកចៅថាតគួននីតិជនរងលោកស្រីច័ន្ទពុយម៉ាន់និងនីតិជនប្រតិបត្តិលោកឈឹងខៃវៃត្រូវបានចាប់ខ្លួនទាំងអស់នៅព្រឹកថ្ងៃព្រហស្បតិ៍នេះកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពស់ The Natural ស្រស់ស្រឡះធម្មជាតិ